ទទួលស្គាល់ការពិតភាពសាមញ្ញបីយ៉ាងដែលយើងត្រូវតែទទួលយកដើម្បីឲ្យជីវិតនឹងផ្លូវចិត្តបានរីករាយតាមពិតជីវិតរបស់មនុស្សយើងម្នាក់ៗគឺពិតជាសាមញ្ញណាស់តែមនុស្សខ្លះចូលចិត្តធ្វើឲ្យជីវិតពោពេញដោយភាពសាមញ្ញនិងស្មុគស្មាញគឺស្មើនឹងនាំទុកយកបញ្ហាមកដាក់ចប់នឹងខ្លួនម្យ៉ាងវិញទៀតមានតែភាពសាមញ្ញទេដែលធ្វើឲ្យជីវិតយើងមានក្តីសុខនិងរីករាយយ៉ាងណាមិញមានរឿងបីយ៉ាងបើយើងទទួលយកបាននោះនឹង
ងត្រដោរកស៊ីចិញ្ចឹមនិងមើលថែយើងដល់ធំដឹងក្តីផ្ដល់ការផ្គត់ផ្គង់ទំនុកបម្រុងឲ្យយើងបានរៀនសូត្រចេះដឹងនឹងគេដែរកុំខ្មាស់ឪពុកម្ដាយយើងអាចនឹងមិនស្អាតមិនសង្ហាតែយ៉ាងណាឪពុកម្ដាយនៅតែជាមនុស្សដែលស្រឡាញ់យើងជាងនរណានរណាទាំងអស់និយាយចំពោះគាត់យើងជាកូនគឺជាពិភពលោករបស់គាត់ត្រូវទទួលស្គាល់ថាឪពុកម្ដាយគឺជាសាច់ញាតិដែលគ្មានថ្ងៃនឹងបោះបង់យើងឪពុកម្ដាយគឺជាមនុស្សដែលខំប្រឹងគ្រប់យ៉ាងដើម្បីយើងហើយឪពុកម្ដាយក៏ជាមនុស្សដែលយើងត្រូវតែចិញ្ចឹមនិងមើលថែតបស្នងសងគុណគាត់វិញផងដែរ2ទទួលយកការពិតរបស់ដៃគូការទទួលស្គាល់ការពិតអំពីដៃគូហើយព្រមទទួលយកគ្រប់យ៉ាងរបស់គាត់វាក៏នឹងធ្វើឲ្យជីវិតគូរបស់អ្នកពោពេញដោយក្តីសុខសុភមង្គលអាចរួមដំណើរជីវិតតទៅមុខជាមួយគ្នាបានយូរអង្វែងមិនថាជារូបរាងទ្រព្យសម្បត្តិគុណិតបញ្ញាការរស់នៅចំណង់ចំណូលចិត្តរបស់គាត់បែបណាទោះបីផ្ទុយពីយើងមិនដូចយើងប៉ុន្តែប្រសិនបើយើងចេះទទួលយកការពិតអំពីគ្នាហើយព្រមទទួលយកវារវាងគ្នាជីវិតគូមួយនេះមានតែពាក្យថាចោះសំរងមិនថាខាងក្នុងឬខាងក្រៅការរស់នៅក៏មិនមានសម្ពាធមិនមានបញ្ហាណាមួយដែរអ្វីដែលសំខាន់ជាងនេះប្រសិនបើយើងដឹងការពិតអំពីគ្នាព្រមទទួលយកការពិតបានហើយទោះបីអ្នកផ្សេងល្អស្អាតមានជាងដៃគូយើងយ៉ាងណាក៏ដោយក៏មិនអាចបង្វែរចិត្តយើងឲ្យក្បត់ដៃគូយើងបានដែរព្រោះតែពាក្យថាការទទួលស្គាល់និងព្រមទទួលយកដូច្នេះគ្មានអ្វីថ្នាក់ថ្នាក់ចិត្តយើងទៀតទេ3ទទួលយកការពិតរបស់ខ្លួនឯងចំណុចនេះរតែសំខាន់ការដែលយើងទទួលយកការពិតរបស់ខ្លួនឯងយើងក៏នឹងមិនប្រៀបធៀបខ្លួនឯងទៅនឹងអ្នកដទៃយើងក៏នឹងមិនទៅច្រណែននឹងជីវិតរបស់អ្នកណាទៀតដែរយើងជាយើងចំណុចល្អក៏យើងមានចំណុចមិនល្អយើងក៏រៀងកែប្រែនិងផ្លាស់ប្ដូរការទទួលស្គាល់ការពិតនៃខ្លួនឯងវាជាជំហានដំបូងដែលនឹងនាំឲ្យជីវិតយើងកាន់តែល្អប្រសើរយើងអាចនឹងមិនស្អាតរូបរាងតូចល្អិតមិនខ្ពស់សម្បល់ខ្មៅរាងធាត់តែយ៉ាងណាយើងនៅតែមានចំណុចមួយដែលល្អស្អាតជាខ្លួនឯងត្រូវចាំថាផ្កាកុលាបស្អាតបែបផ្កាកុលាបផ្កាឈូករ័ត្នក៏ល្អស្អាតឆើតឆាយតាមបែបផ្កាឈូករ័ត្នដូច្នេះមិនអាចយកទៅប្រៀបធៀបគ្នាបានឡើយយ៉ាងណាក៏ដោយក៏ត្រូវទទួលស្គាល់ការពិតទទួលយកស្ថានភាពជីវិតរបស់យើងខ្លួនឯងទទួលយកអ្វីដែលជាយើងចង់រីកចម្រើនត្រូវខំប្រឹងចង់ល្អត្រូវខិតខំត្រង់ណាមិនល្អក៏កែប្រែតែត្រូវពេញចិត្តនឹងអ្វីដែលខ្លួនមានហ៊ានទទួលយកអ្វីដែលជារបស់យើង